បាទប្រិមត្តទូរទស្សនិកជនជាទីមេត្រីជាវិធានមួយថ្មីបន្ថែមទៀតចំពោះបញ្ហាធ្វើយ៉ាងណាយើងទប់ស្កាត់មិនឲ្យមានការរីករាលដាលនៃវីរុស COVID-19 ក៏ដូចជាការជួយសង្គ្រោះអ្នកដែលត្រូវបានរកឃើញករណីវិជ្ជមាន COVID-19 និងធ្វើការការពារចំពោះអ្នកដែលមិនទាន់មានករណីវិជ្ជមាននេះហើយក្នុងនោះដែរការពីវេលាយប់មិញតែម្ដងយើងឃើញថាក្រសួងសុខាភិបាលបាទក៏បានដាក់ចេញនៅសេចក្តីប្រកាសស្តីពីនីតិវិធីប្រតិបត្តិបាទស្តង់ដារសម្រាប់ការគ្រប់គ្រងការថែទាំនឹងព្យាបាលបាទអ្នកជំងឺ COVID-19 នៅតាមផ្ទះដែលរៀបចំឡើងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងនីតិវិធីប្រតិបត្តិស្តង់ដារនេះគឺថាបើផ្ដោតជាសំខាន់ទៅលើការកំណត់លក្ខខណ្ឌក្នុងការបិទទីតាំងនៅតំបន់ក្នុងការអនុវត្តនៅគោលការណ៍ព្យាបាលនៅតាមផ្ទះការកំណត់យន្តការគោលការណ៍អនុវត្តសម្រាប់អ្នកជំងឺ COVID-19 នៅតាមផ្ទះការបង្ការនិងការត្រួតពិនិត្យការចម្លងរោគសម្រាប់អ្នកថែទាំការគ្រប់គ្រងសន្តិសុខសម្រាប់ធ្នាប់នៅតាមគោលដៅដែលជាផ្នែកមួយដ៏សំខាន់ក្នុងការគ្រប់គ្រងថែទាំនិងព្យាបាលអ្នកជំងឺ COVID-19 នៅតាមផ្ទះក្នុងគំនិតផ្ដួចផ្ដើមរួមមួយដ៏សំខាន់សម្រាប់ការទប់ស្កាត់ការចម្លងជំងឺ COVID-19 ការរៀបចំបង្ការនីតិវិធីស្តង់ដារនេះត្រូវបានចំណាយពេលវេលាខ្លីប៉ុន្តែបានប្រមូលគំនិតមតិយោបល់ពីអ្នកជំនាញបច្ចេកទេសដ៏ច្រើននិងផ្អែកទៅលើបទពិសោធន៍ជាក់ស្ដែងនៃការគ្រប់គ្រងអ្នកជំងឺ COVID-19 នៅកម្ពុជារួមជាមួយនឹងបទពិសោធន៍នៃបណ្ដាប្រទេសជាច្រើនដែលបានជ្រើសរើសយកការព្យាបាលជំងឺ COVID-19 នៅតាមផ្ទះនោះក្នុងនាមក្រសួងសុខាភិបាលនិងគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺ COVID-19 ឯកឧត្តមសាស្ត្រាចារ្យម៉មមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលសូមថ្លែងអំណរគុណទៅដល់ក្រុមការងារផ្នែកវេជ្ជសាស្ត្រដែលមានសមាជិកមកពីក្រសួងសុខាភិបាលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងការពារជាតិដែលបានចូលរួមរៀបចំជានីតិវិធីប្រតិបត្តិស្តង់ដារ SOP ដែលមានសារៈសំខាន់នេះឡើងក្រសួងសុខាភិបាលសង្ឃឹមយ៉ាងមុតមាំចំពោះកិច្ចសហការដ៏ល្អក្នុងការអនុវត្តនីតិវិធីស្តង់ដារសម្រាប់គ្រប់គ្រងថែទាំនិងព្យាបាលអ្នកជំងឺ COVID-19 នៅតាមគេហដ្ឋាននៃក្រមមូលដ្ឋានសុខាភិបាលនោះក្រសួងនឹងធ្វើការបណ្ដុះបណ្ដាលទៅដល់ក្រុមគ្រូពេទ្យនិងក្រុមការងារពាក់ព័ន្ធទាំងអស់ដោយអនុវត្តតាមនីតិវិធីប្រតិបត្តិស្តង់ដារ SOP សម្រាប់ការគ្រប់គ្រងថែទាំនិងព្យាបាលអ្នកជំងឺ COVID-19 នៅតាមផ្ទះចាប់ពីពេលនេះតទៅ។